ំងបាយជូរខ្ចីមកដល់ហើយណែពាំងបាយជូរខ្ចី1ផោន2ដុល្លារអូយល្អណាស់មកចកោមតក់ខែកលែនណានេះកលែននេះមូមូចេះអឺរសជាតិឆ្ងាញ់ជាងអាវែងវែងផោន3រៀលហ៎ មួយ សួរប៉ាញ៉ាំហ៎ តា មកទៅដាក់មកថ្មីថ្មី49សេនអូធំធំណាបងប្អូនអូអានេះល្អណាស់អូអានេះទុំណាមកសា Super King មកដល់ទិញបន្លែឈើកូនស្រីខ្ញុំវាចង់ជ្រាបញ៉ាំបងប្អូនញ៉ាំរើសយ៉ាងឲ្យដាក់ថង់ទៅគេយកពីក្នុងថង់មកវិញគេគេសួរអ្នកប្រទេសនេះឆ្ងាញ់បងប្អូនពីរថង់3ដុល្លារប្រទេសនេះអត់ហឹរណាប្រទេសនេះផ្អែមញ៉ាំទៅជាតិផ្អែមណាពោតកបោបងប្អូនទិញអានេះយកពោះធ្វើពោតកបោញ៉ាំណាឆ្ងាញ់ឆ្ងាញ់ដូចពោតកបោយើងនៅស្រុកខ្មែរចឹង វា12គ្រាប់12 2ដុល្លារនេះ20គ្រាប់យក2ផ្លែ